ទស្សនវិជ្ជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិក្នុងនោះក្លឹបអាលម៉ង់បាយឺនមូនិចបានបញ្ជាក់ថាកីឡាករខ្សែប្រយុទ្ធជូប៉ូម៉ូធីងបានវិជ្ជមានកូវីដ-19 កីឡាករខ្សែប្រយុទ្ធអេរិកម៉ាក់ស៊ីមជូប៉ូម៉ូធីងរបស់ក្លឹបបាយឺនមូនិចដែលបានធ្វើចត្តលិស័ករួចរាល់ហើយនោះត្រូវបានគេធ្វើតេស្តឃើញលទ្ធផលវិជ្ជមានកូវីដ-19 នេះបើតាមការបញ្ជាក់ពីក្លឹបដែលលេងនៅលីកបូដេស្លីកាចំពេលដែលម្ចាស់ពីរង្វាន់ជើងឯកអាលម៉ង់មួយនេះកំពុងតស៊ូនឹងករណីវិជ្ជមានកើតឡើងដែលសមាជិកក្រុមត្រូវបានកាត់បន្ថយនេះបើយោងតាមសារព័ត៌មាន CNA ចេញផ្សាយនាថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2021កីឡាករលំដាប់អន្តរជាតិសញ្ជាតិកាមេរូនរូបនេះបានធ្វើចត្តលិស័កជាមួយនឹងកីឡាករ Sergi Gnabry, Michael Coulson, Johan Kamik និងកីឡាករ Jamil Musiala អស់រយៈពេលជាច្រើនថ្ងៃបន្ទាប់ពីមានទំនាក់ទំនងជាមួយអ្នកដែលវិជ្ជមាន COVID-19ជូប៉ូម៉ូធីងត្រូវបានធ្វើតេស្តផលវិជ្ជមានកូវីដ-19 នេះបើតាមក្លឹបបាយឺនខ្សែប្រយុទ្ធរបស់បាយឺនរូបនេះកំពុងរស់នៅដាច់ដោយឡែកពីគេនៅផ្ទះហើយមានសុខភាពល្អក្លឹបដែលមានមូលដ្ឋាននៅរដ្ឋបាវ៉ារីនេះគ្មានវត្តមានរួចរាល់ទៅហើយនៅកីឡាករនីកូឡាស់ស៊ូឡេដែលទើបតែជាសះស្បើយពីជំងឺកូវីដ-19 ស្របពេលដែលខ្សែការពារ Joseph Stanisic ដែលកំពុងរស់នៅដាច់ដោយឡែកពីគេក្រោយពីរកឃើញវិជ្ជមានកូវីដ-19 កាលពីសប្តាហ៍មុនបាយឺនក៏បាននឹងកំពុងដោះស្រាយផងដែរជាមួយនឹងការរិះគន់ថាកីឡាករមិនចាប់វ៉ាក់សាំងដោយមានកីឡាករលំដាប់អន្តរជាតិសញ្ជាតិអាលម៉ង់ Kamik ដែលជាកីឡាករល្បីឈ្មោះនោះជាកីឡាករម្នាក់ស្ថិតនៅក្នុងចំណោមកីឡាករដែលបានបដិសេធចាប់វ៉ាក់សាំងដោយលោកលើកឡើងថាលោកព្រួយបារម្ភពីលទ្ធផលប៉ះពាល់រយៈពេលយូរយោងតាមសេចក្តីរាយការណ៍បានឲ្យដឹងថាប្រធានក្លឹបបានបញ្ជាក់ទៅកាន់កីឡាករដែលមិនបានចាប់វ៉ាក់សាំងកាលពីសប្តាហ៍មុនថាពួកគេនឹងត្រូវកាត់ប្រាក់ចំណាយលើពួកគេនៅអំឡុងពេលនៃការធ្វើចត្តលិស័កស្របទៅតាមច្បាប់ក្នុងស្រុក